តោះអ្នកគ្នាមកមើលវីដេអូហ្នឹងមួយគេពង្រៀនពីរបៀបចូលក្រោមដីអ្នកគ្នាបាទចាំតិចទៀតយើងនឹងទៅធ្វើតាមគេទាំងអស់គ្នាឥឡូវគេកំពុងតែប្រាប់ហើយអ្នកគ្នាបាទប្រាប់ពីរបៀបធ្វើមួយមួយអញ្ចឹងកុំឲ្យថាឃើញវីដេអូគេហើយយើងកុំឲ្យចាញ់បោកគេយើងចាំតែធ្វើទាំងអស់គ្នាឥឡូវយើងធ្វើធ្វើទាំងអស់គ្នាគ្នាឥឡូវបន្ទាប់ពីយើងមើលវីដេអូគេហើយយើងមកអនុវត្តទៅដល់អ្នកគ្នាបាទអ្នកគ្នាអាចលេង account bot បានអ្នកគ្នាបាទជ្រើសរើស account bot លេងទៅកាន់តែល្អកុំលេង account ធំហើយយើងចូលវគ្គ bot មកហើយខ្ញុំលេង account ទូចដោយសារខ្លាច account ធំវាមានបញ្ហាដោយសារយើងធ្វើទៅវាខុសគោលការណ៍គេអ្នកគ្នាបាទឥឡូវយើងចូលមកដល់យើងគ្រាន់តែដេកហើយយើងចុចចេញបន្តិចមកអ្នកគ្នាមានចុចចេញក្រៅគេមិនទេណាយើងគ្រាន់តែចុចចេញដូចយើងលោតយើងតាមយើងប្រើទូរស័ព្ទអ្នកគ្នាបាទយើងចេះហើយយើងចុចចេញម្ដងទៀតមិនយើងធ្វើអត់បានជោគជ័យទេឥឡូវលើកទី2វាលិចអីលិចអីវាលិចមកវាលើកមកក្រោមវិញអ្នកគ្នាបាទដោយសារខ្ញុំអត់មានអា skill បាល់ដោយសារខ្ញុំតេស្ត account តូចអ្នកគ្នាបាទចឹងខ្ញុំអត់មាន skill បាល់ដាក់ដូចគេទេគ្នាបាទគ្រាន់តែតេស្តតាមមើលអ្នកគ្នាបាទគឺបានជោគជ័យដូចគេ100%បាទគ្នាបាទហើយទៅមកក៏ធ្លាក់ទៅក្រោមទៅងាប់បាត់ទៅអ្នកគ្នាអាចអនុវត្តបាន។